អគ្គមេបញ្ជាការដ្ឋាននីព្រឹកថ្ងៃទី27ខែមេសានេះនាយឧត្តមសេនីយ៍វង្សពិសេនអគ្គមេបញ្ជាការកងយុទ្ធពលខាមរៈពលមិនបានអញ្ជើញចូលរួមពីសํานាក់អាដាមលោកជំទាវអគ្គមេបញ្ជាការរងជាអធិបតីនៅក្នុងពិធីជួបសំណេះសំណាលជាមួយនឹងឯកឧត្តមលោកជំទាវមេបញ្ជាការមេបញ្ជាការរងប្រភេទគ្រប់ប្រភេទតបនាយកនាយករងទីចាត់ការមេបញ្ជាការបណ្ដាអង្គភាពសាលានិងស្ថាប័នចំណោះ អគ្គវិជាការជាចរន្តទៀតក្នុងក្នុងមតិស្វាកម្មរបស់អាដាមស្នេហៃខឹមសອນនាយរងស្នាធិការចម្រុះនឹងជានាយកទីចាត់ការគทยาลัยព័តមានអគ្គវិជាការបានរៀបការអំពីលទ្ធផលនៃការអប់រំចិត្តសាស្រ្តនិងការងារគោលនយោបាយឆ្នាំ2021នឹងបន្ទាប់មកទៀតអាដាមអាដាមស្នេហៃតូនឹមបាឡែននាយកទីចាត់ការគทยาลัยអគ្គវិជាការបានរៀបការអំពីការងារគทยาลัยយុទ្ធសន្តិសុខសนับสนุนធ្នប់ជូនអង្គពិធីរួចមក នាយឧត្តមសេនីយ៍វង្សពិសែនអគ្គមេបញ្ជាការកងយន្តពលខាមរៈពលមិនបានថ្លែងការកោតសរសើរដល់មេបញ្ជាការមេបញ្ជាការរងប្រភេទតបបណ្ដាអង្គភាពស្ថាប័នចំណុះអគ្គមេបញ្ជាការទាំងអស់ដែលបានខិតខំយកចិត្តទុកដាក់ដឹកនាំបំពេញកាងារទៅតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលក្រសួងការពាជាតិនិងអគ្គមេបញ្ជាការកងយន្តពលខាមរៈពលមិនក្នុង សិកាការពៀបរណភាពទឹកដីការពៀសន្តិសុខสนับสนุนสังคมនិងជាពិសេសការចូលយោចូលរួមប្រយុទ្ធប្រឆាំងនឹង COVID-19 បានជោគជ័យរដ្ឋថាភិบาลបានដំណើរការបើកប្រទេសឡើងវិញថ្មីថ្មីនេះសម្តេចដេជជោបានផ្ញើសារជួនបងប្អូនប្រជាពលរដ្ឋសម្រាប់ចិត្តនឹងការពាក់ម៉ាស់ឬក៏មិនពាក់ម៉ាស់ដោយខ្លួនឯងថ្លែងនៅក្នុងឱកាសនោះនាយដំស្នេយវងពិសេនបាន លើកឡើងអំពីវិរិភាពរបស់ថ្នាក់នាំកម្ពុជាជាពិសេសសម្តេចឯកឧត្តមដែលបានលះបង់អាយុជីវិតធ្វើជាដើមតុនតស៊ូរំដោះជាតិចេញពីភ្នក់ភ្លើងសង្គ្រាមជាច្រើនទស្សវត្សក្នុងការដាក់ចេញនៅនយោបាយឆ្នះឆ្នះនាំមកនៅសន្តិភាពនិងការឯកភាពជាតិពេញលែងដល់សពថ្ងៃ។ដែលមូលឃើញយ៉ាងពីពលិកកម្មនិងគុណតម្លៃសន្តិភាពនេះឯកឧត្តមសនីវង្សពិសេនបានក្រើរំលឹកដល់នយោបាយពលទានត្រូវប្រោបដាច់ការពារសន្តិភាពដែលរកបានដោយលំបាក។ វិយបំបាក់រលអូបៃកលដែលមានបំនាំបំភ្លេចបំផ្លាញសន្តិភាពទូខ្នងតម្លိုင်းណាក៏ដោយនាយដ ாம் ស្នីបានបន្តថានៅក្នុងកលៈទេសៈដែលសង្គមជាតិប្រឈមនឹងកូវីដ19រាជរដ្ឋាភិបាលដែលមានសម្តេចតេជោហ៊ុនសែនជាប្រមុខបានសម្រេចចិត្តដ៏ត្រឹមត្រូវឆ្លៀវវ័យក្នុងការដាក់ចេញយុទ្ធសាស្ត្រទប់ស្កាត់តនពីវិលាសង្គ្រោះបានអាយុជីវិតប្រជាពលរដ្ឋនិងកម្ពុញដំណើរការនៃការបើកសេដ្ឋកិច្ចជាបណ្ដាបណ្ដាឡើងវិញអ្វីៗដែលសម្តេចបានពេលនេះគឺដោយសារប្រជាពលរដ្ឋបាន កិត្តិត្រូវសម្រាប់ចិត្តត្រូវក្នុងការជិះរើសអ្នកដឹកនាំដើម្បីរក្សាសន្តិភាពសុខគមាលភាពសวัสดิភាពនិងការអភិវឌ្ឍនេះគឺជាការបញ្ជាក់របស់នាយដំស្នេយវងពិសេននាយដំស្នេយអក្យមេបិជាការបានស្នើដល់ថ្នាក់ដឹកនាំនីតិហ៊ានពលតិហ៊ានត្រូវរក្សាស្វែងយល់ឲ្យច្បាស់លាស់អំពីបទបញ្ជាលក្ខន្តិកៈវិន័យទូទៅក្នុងក្រមសិលធម៌កងយន្តពលកាមរៈពលមិន នឹងចូលរួមបំពេញភារកិច្ចការពីសន្តិសុខស្ដាប់ធ្នាប់សាធារណៈសុកសន្តិភាពជួនប្រតិជាតិនិងប្រជាពលរដ្ឋរួមនឹងការអភិវឌ្ឍប្រទេស